សួស្តីបងប្អូនទាំងអស់គ្នាបាទ comeback មកសាជាថ្មីអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងនាំបងប្អូនយើងមកដឹងក៏ដូចជាមើលជាមួយនឹងក្បាលលេខម៉ាស៊ីនម៉ូតូ Honda Dream ឆ្នាំ2025ថាតើមកដល់ពេលនេះវាពេញហើយឬនៅហើយក្បាលវាឡើងដល់លេខប៉ុន្មានហើយបាទហ្នឹងហើយឡើងដល់លេខប៉ុន្មានហើយអូខេអញ្ចឹងមកដល់ពេលនេះគឺវាចេញបានច្រើនខែហើយបាទច្រើនខែមែនតើយើងគិតទៅនៅបាំងតែ4ខែជាងទៀតទេយើងនឹងបានឃើញម៉ូតូ Honda Dream ឆ្នាំ2026ហើយបាទព្រោះថាជាទូទៅគឺរៀងរាល់ឆ្នាំ Dream 26ក៏ដូចជា Honda នឹងតែងតែធ្វើការ support នៅក្នុងខែ9អីចឹងណាបើសិនជាដូចរាល់ឆ្នាំដូច Dream 25អីហ្នឹងក៏ចេញនៅក្នុងខែ9ដែរបងប្អូនបាទអូខេអញ្ចឹងយើងមកមើលជាមួយនឹងក្បាលម៉ូតូ Honda Dream ឆ្នាំ2025ថាតើមកដល់ពេលនេះវាឡើងដល់លេខប៉ុន្មានហើយបាទអញ្ចឹងកាលពីវីដេអូដើមឆ្នាំខ្ញុំបានធ្វើតកតងទៅនឹងក្បាលលេខម៉ាស៊ីនម៉ូតូ Honda Dream ឆ្នាំ2025ហ្នឹងគឺកាលនោះនៅក្នុងវីដេអូរបស់ខ្ញុំក្បាលលេខរបស់វាគឺមានលេខចាប់ពី021បាទ021ឡើងមកហ្នឹងហើយអញ្ចឹងមកដល់ឥឡូវបងប្អូនមកដល់ឥឡូវថាតើក្បាលវាឡើងដល់ប៉ុន្មានហើយបាទក្បាលវាឥឡូវគឺឡើងដល់31ឯងបងប្អូនបាទហ្នឹងហើយចាប់ពីកាលនោះខ្ញុំធ្វើ021ណាក្បាលវាឥឡូវគឺឡើងដល់31ឯងក្បាលវាបាទហើយអាចនឹងឡើងខ្ពស់ជាងនឹងទៅទៀតបាទអាចនឹងឡើងខ្ពស់ដល់32 33អីទៀតអញ្ចឹងណាហ្នឹងហើយអញ្ចឹងក្បាលវាគឺកាន់តែខ្ពស់ហើយបើបងប្អូនយើងទិញឥឡូវហ្នឹងគឺក្បាលវាខ្ពស់មែនតើបាទឥឡូវមានបងប្អូនយើងខ្លះគាត់ទិញបានក្បាល30គុត31អីហើយបាទគឺវាខ្ពស់មែនតើក្បាល Dream 2025បាទអូខេអញ្ចឹងក្បាលលេខម៉ាស៊ីនរបស់វាគឺយើងមើលនៅខាងក្រោមបាទនៅខាងក្រោមម៉ាស៊ីនក៏ដូចជានៅនឹងម៉ាស៊ីនហ្នឹងក៏គេមានបិទនឹងក្តាស់ដែរបងប្អូនបាទអូខេអញ្ចឹងបងប្អូនយើងដែលបានទិញម៉ូតូ Honda Dream បាទស៊េរីឆ្នាំ2025ហ្នឹងបាទតើបងប្អូនយើងទិញក្បាលលេខវាដល់ណាហើយបាទឥឡូវក្បាលវាដល់លេខ30ប៉ុន្មានហើយបាទឥឡូវនេះខ្ញុំដឹងគឺវាដល់31ហើយបាទចឹងខ្ញុំគិតថាប្រហែលជាឥឡូវគឺបងប្អូនយើងទិញក្រោយៗអាចនឹងដល់32 33 34អីចឹងទៅអូខេអញ្ចឹងបងប្អូនយើងដែលបានទិញណាស៊េរីDream 25នេះគឺអាចធ្វើការ comment នៅខាងក្រោមប្រាប់ខ្ញុំក៏ដូចជាឲ្យបងប្អូនយើងផ្សេងគាត់បានដឹងផងដែរបាទអូខេអញ្ចឹងបងប្អូនយើងទិញក្នុងតម្លៃប៉ុន្មានបាទសម្រាប់ Honda Dream ឆ្នាំ2025អូខេអញ្ចឹងវីដេអូនេះគឺគ្រាន់តែឲ្យបងប្អូនយើងដឹងក៏ដូចជាដឹងពីរបៀបនៃការមើលក្បាលម៉ូតូ Honda Dream ឆ្នាំ2025បាទមកដល់ពេលនេះគឺក្បាលវាខ្ពស់មែនតើសម្រាប់អ្នកដែលគាត់ទិញនៅពេលនេះណាហ្នឹងហើយអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទបងប្អូនកុំភ្លេចបាទធ្វើការ comment នៅខាងក្រោមហើយអ្នកដែលមិនទាន់ចុច subscribe កុំភ្លេចបាទចុច subscribe ដាក់សញ្ញាកណ្ដឹងក៏ដូចជាធ្វើការ comment បាទមតិយោបល់នៅខាងក្រោមហើយសម្រាប់បាទអ្នកដែលគាត់ចង់ធ្វើការ promote ហាងលក់ម៉ូតូបាទលក់ម៉ូតូបាទទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាមានចម្ងល់តាក់ទងទៅនឹងម៉ូតូអីហ្នឹងអាចតាក់ទងខ្ញុំតាម Telegram បងប្អូនបាទហ្នឹងហើយតាក់ទងតាម Telegram មកខ្ញុំដាក់នៅ link description អូខេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ promote ហាងណាម្ចាស់ហាងម៉ូតូនៅគ្រប់ខេត្តទាំងអស់បាទអាចធ្វើការ promote ហាងអាចតាក់ទងមកខ្ញុំបានបាទហ្នឹងហើយដោយសារតែមានបងប្អូនយើងគាត់ដែលមើលវីដេអូរបស់ខ្ញុំនេះគឺគាត់នៅគ្រប់បាទទីកន្លែងបាទទូទាំងប្រទេសកម្ពុជាពេលខ្លះគាត់ចង់បានម៉ូតូចង់បានអីចឹងណាគាត់ចង់បានហើយគាត់នៅខេត្តនេះខេត្តនោះអីចឹងទៅបើសិនជាមានការប្រម៉ូទនៅទូទាំងប្រទេសវាធ្វើឲ្យងាយស្រួលដល់បងប្អូនយើងក្នុងការទៅទិញអីអញ្ចឹងណាទៅទិញនៅចិត្តផ្ទះគាត់នៅខេត្តគាត់អីអញ្ចឹងទៅបាទអញ្ចឹងសម្រាប់បងប្អូនម្ចាស់ហាងអីគឺអាចតាក់ទងមកខ្ញុំបានតាមរយៈ Telegram បាទ
ហើយបញ្ជាក់ផងដែរថាខ្ញុំមិនមែនជាអ្នកលក់ម៉ូតូហើយខ្ញុំក៏គ្មានហាងម៉ូតូអីតខ្លួននោះដែរអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូបន្តអរគុណសម្រាប់ការទស្សនាបើសិនជាមានខុសឆ្គងក៏សូមអធិស្ឋានជម្រាបលា